បាទសួស្តីអ្នកនរគ្នាថ្ងៃនេះមានស្បែកជើងមកថ្មីទៀតអីហើយស្បែកជើងថ្ងៃនេះដែរគឺមានរហូតដល់3គូបាទ1 2 3គឺសត្វអារីដាទាំងអស់គូនេះទាំងអស់គ្នាមើលហើយហើយ F50a ពកស្វាយនេះហើយសម្រាប់គូនេះវិញពកសទាំងអស់គ្នាអត់ទាន់មើលទេអានេះនៅក្នុងប្រភេទពួកអារីដា50 F50 prime លេខនេះគាត់ថាវា color s line ជាមួយនឹងពោះយើងទឹកសមុទ្របាទសម្រាប់2គូនេះដែរគឺវាស្អាតមួយយ៉ាងម្នាក់ទេហើយ ប្រភេទ prime នេះគ្នាហើយអ្វីដែលខុសគ្នាគឺបើជើងពីរនេះគឺ grade ផ្សេងគ្នាអានេះ f50 ដែលគេដាក់ f30 អញ្ចឹងគឺមានលិខិតថាវា grade b បាទ30គឺគេដាក់លេខ3ជាមួយនឹងលេខ0ហើយសម្រាប់បាទវាវិញគឺនៅថ្មីជ្រើងអានេះគឺខ្ញុំទិញពីបងវិសាលនៅសៀមរាបមកសម្រាប់ a prime គូព្រលឹងស្វាយនេះបាទអានេះគេដាក់50មក f50 មកនេះគឺ grade a ជាងសម្រាប់អ្នកដែលអត់ទាន់ស្គាល់ប្រភេទពួកហ្នឹងយើងអាចមើលបានហើយជាធម្មតា grade A និង grade B គឺអត់ឆ្នះ grade B បាទច្រឡំគឺអត់ឆ្នះ grade A ទេហើយសម្រាប់គូនេះដែរគឺបាទថ្មីអានេះប្រភេទมีคอย version 2ហើយសម្រាប់គូនេះដែរគឺស្បែកវាវាមានស្បែក leather ហើយនិង synthetic អានេះប្រភេទ synthetic ទេ វាមិនមែនជាស្បែក leather ទេទាំងអស់គ្នាអាចមើលបានបាទវា AG ហើយสําหรับបែកជើងនេះដែរគឺឡយមែនតើវាមានកន្លែងដាក់ chip ហើយកន្លែងដាក់ chip ហ្នឹងយើងមើលមកខាងក្នុងដូចទាំងអស់គ្នានេះឃើញគេដាក់ MI ហ្នឹងខាងក្នុងនេះគឺមានវងមួយដែលយើងអាចញាត់ chip របស់ Adidas ចូលបានហើយ chip ហ្នឹងវាអាច track មើលព័ត៌មានកីឡាកររត់ចម្ងាយប៉ុន្មានគីឡូប៉ុន្មានគីឡូអីសុខភាពកីឡាករលេងម៉េចមិនម៉េចគឺនៅក្នុងហ្នឹងទាំងអស់ សម្រាប់ជើងខាងស្ដាំវិញគឺគេអត់ចាំបាច់ត្រូវការឈីបទេយើងប្រើតែឈីបនៅជើងខាងឆ្វេងទេហើយទងនួនរបស់វាដែលស្អាតតែបាត HG វាងុំល្អមែនប៉ុន្តែវារៀងធ្ងន់ជាងអាគូនេះបន្តិច Grade A ដូចគ្នាតែទងនួនខុសគ្នាបន្តិចបាទខាងមីខូចនៅដៃខ្ញុំខាងនេះគឺវារៀងធ្ងន់ជាងតិចហើយបើអា Prime នោះគឺស្រាលមកដល់ហឹងហ្មងអញ្ចឹងយល់មិនដែរសម្រាប់អា3 mode ហ្នឹងគេថាមួយណាជាសំណពាត់ចិត្តអ្នកទាំងអស់គ្នាដែរ hay complex มือกูอดิดา F50 ផងຜູ້ໃດវាเปលេងສູງໄດ້ ba 애មែនតើខ្ញុំ recommend ឲ្យទាំងអស់គ្នាអាចចាប់ផ្ដើមធ្វើវាទៅដកសារឲ្យវាធូរថ្លៃហើយវាស្រាលខ្លាំងអញ្ចឹងបើទាំងអស់គ្នាត្រូវការបើជើងស្រាលគឺរកវាទៅប្រើហើយអរគុណ